ដែលខ្ញុំមកនោះនៅក្នុងវិមានរបស់លោកខុនវៀងមើលទៅគាត់មានសណ្ឋានចិត្តល្អចំពោះខ្ញុំខ្លាំងណាស់ខំជួលគ្រូដែលមានថ្វីដៃខ្លាំងពូកែបង្ហាត់បង្រៀនខ្ញុំជារៀងរាល់ថ្ងៃក៏ប៉ុន្តែអារម្មណ៍របស់ខ្ញុំមិនស្ងប់តតែខ្សោះអូខ្ញុំមានការនឹករលឹកទៅដល់អ្នកម្ដាយរបស់ខ្ញុំជាខ្លាំងណាស់ម៉ែម៉ែត្រង់ទៅរស់នៅបានសេចក្តីសុខសេចក្តីចម្រើនជាមួយនឹងអ្នកម្ដាយរបស់ខ្ញុំទទួលការថ្នាក់ថ្នមបិទបងបបោះអង្អែលជារៀងរាល់ថ្ងៃឥឡូវមិនដឹងថាម៉ែសុខទុក្ខយ៉ាងណាទេកូននឹកទៅដល់ម៉ែខ្លាំងណាស់ម៉ែអើយម៉ែមកព្រៀបផ្ទឹមនឹងគុណឪពុកម្ដាយក៏មិនស្មើដែរគាត់បានសន្យាហើយថានឹងធ្វើជាកូនដែលមានភាពកតញ្ញូតាធម៌ចំពោះអ្នកមានគុណម៉ែគ
កូនមិនឲ្យម៉ែខកបំណងនោះទេពាក្យបណ្ដាំចុងក្រោយមុនពេលដែលកូនបោះជំនាញចាក់ចេញឆ្ងាយអំពីអ្នកម្ដាយមកអ្នកម្ដាយផ្ដាំដាំឲ្យកូនខំប្រឹងរៀនសូត្រដើម្បីអនាគតរបស់កូនតទៅមុខទៀតមិនអីទេណាម៉ែណាកូនសន្យាជាមួយនឹងម៉ែកូននឹងខំប្រឹងឲ្យអស់ពីសមត្ថភាពដើម្បីប្រឡងធ្វើជាមន្ត្រីនៅក្នុងព្រះរាជាឲ្យតតែបានអើតែដូចត្រីនេះអារម្មណ៍របស់ខ្ញុំមិនស្ងប់តាំងតែសោះណាមួយនៅក្នុងថ្ងៃនេះគឺជាថ្ងៃពេញបរមីទៀតផងអើសម្រាប់មួយចុះមានដួងប្រចន្ទ្រារះល្អពុតប្រកបមែនបានគុណបំណាច់លោកម្ចាស់ខុនវៀងជាអ្នកមានគុណយ៉ាងធំធេងយកខ្ញុំមកនោះនៅក្នុងវិមានរបស់លោកបានជួលគ្រូដែលមានថ្មីដៃខាងប្រកាសបង្ហាត់បង្រៀនឲ្យខ្ញុំចេះចប់ដើម្បីត្រៀមខ្លួនចូលត្រូវប្រឡងធ្វើជាមេតបទៀតផងអាមនុស្សស្មានថាកូនស្រីរបស់លោកខុនវៀងមានរូបសុភ័ស្សស្រស់ស្អាតបែបនេះទេគឺអ្នកនាងសុធាទេវីជាកូនតែមួយគត់របស់លោកម្ចាស់ខុនវៀងអាមើលទៅអត្តចរិតរបស់នាងសុភីរៀបសារល្អខ្លាំងណាស់មិនតែប៉ុណ្ណោះនាងមិនរើសអើងចំពោះខ្ញុំតែជាកូនអ្នកក្រនោះទេនាងបានរៀបចំសម្លៀកបំពាក់និងមហូបចំណីអាហារជូនខ្ញុំជារៀងរាល់ថ្ងៃទៀតផងពិតជាចម្លែកខ្លាំងណាស់ហេតុអ្វីបានជាក្រុមគ្រួសាររបស់លោកខុនវៀងគាត់មានសន្តានដល់ចិត្តល្អចំពោះខ្ញុំបែបនេះទៅវិញទោះបីជាខ្ញុំកុសឆ្គងដោយប្រការណាមួយក៏គាត់មិនអាចយកទោសពីចំពោះខ្ញុំដែរធ្វើយ៉ាងម៉េចចេះលោកអើយពេលដាក់បានសម្លឹងមើលឃើញរុកសំភ័សអ្នកនាងសុធាទេវីមួយថ្ងៃទៅមួយថ្ងៃកាន់តែស្អាតខ្លាំងឡើងខ្លាំងឡើងបើសិនណាជាបានកូនស្រីរបស់លោកម្ចាស់ខុនវៀងធ្វើជាគូអនាគតរបស់ខ្ញុំខ្ញុំមិនដឹងជាត្រេកអរយ៉ាងណានោះទេអូខ្ញុំនឹកឃើញហើយអាត្មានេះប្រហែលជាកូនរបស់លោកខុនវៀងមិនតន់សម្រាប់ទេមើលទៅបើអញ្ចឹងឆ្លៀតឱកាសពេលនេះធ្វើដំណើរទៅអើតមុខបន្ទុកកូនស្រីរបស់លោកខុនវៀងបន្តិចទៅមើលអាត្មានេះអ្នកនាងសម្រាប់លោកលក់ហើយឬនៅបើសិនណាជាមិនតន់សម្រាប់លោកលក់ទេនោះឆ្លៀតឱកាសពេលនេះខ្ញុំត្រូវតែសារភាពឲ្យអ្នកនាងបានដឹងថាខ្ញុំពុតជាស្រឡាញ់អ្នកនាងពុតប្រកបមែនចង់ដឹងទៅមើលថាអ្នកនាងស្រឡាញ់ខ្ញុំឬមកយ៉ាងណាបើញឹងធ្វើដំណើរចូលទឹកបន្ទប់របស់អ្នកនាងសិនThank you.
ការពិតនៅក្នុងបន្ទប់នៃនាងសុធាទេវីមិនទាន់បាត់ភ្លើងទេថែមទាំងឮសម្លេងនាងទៀតផងអានៅនាងនៅនាងសុធាទេវីអ្នកណាហៅខ្ញុំអាគឺជាខ្ញុំកូនសិស្សរបស់លោកគ្រូឈ្មោះហៅថាកៅឡុងណាអូអ្នកបងកៅឡុងទេឯងបាទនាងបងមានកិច្ចការអ្វីដែរចុះមកចុះមកលេងខ្ញុំសិនមកបងអាខ្ញុំមានរឿងសំខាន់ណាស់នាងឲ្យខ្ញុំចូលទៅជួបនាងផងតាបានទេនាងចាប៉ិតជាបានខ្ញុំអត់តបិទទ្វារបន្ទប់ទេបងចូលណាអាខ្ញុំអរគុណណាឥឡូវខ្ញុំចូលទៅហើយណាណាចូលមកអាខ្ញុំជម្រាបសួរនាងមិនអីនោះទេបងកែឡុងជប់ណាស់ហើយចូលមកក្នុងបន្ទប់ខ្ញុំរឿងមួយក៏បងខ្វះខាតអ្វីតែចង់បានពីខ្ញុំខ្ញុំអាអត់ទេនាងអត់ទេតាមការពុតខ្ញុំអាខ្ញុំយ៉ាងម៉េចរាត្រីនេះគឺជាថ្ងៃពេញបរមីខ្ញុំឃើញដួងព្រះខែរះល្អខ្លាំងពេកខ្ញុំសម្រាប់មិនលួតទេណាមួយអារម្មណ៍របស់ខ្ញុំមិនស្ងប់ទៀតផងអាខ្ញុំសម្រាប់មិនលួតទេនាងរាត្រីនេះប៉ិតមែនហើយខ្ញុំក៏ចម្លែកនៅក្នុងចិត្តមិនដឹងជាហេតុអ្វីបានជារាត្រីនេះខ្ញុំគេងអត់លក់ទេថែមទាំងត្រជាក់ខ្លាំងទៀតជាការពុតហើយអ្នកនាងខ្ញុំឃើញក្នុងបន្ទប់អ្នកនាងអត់ទាន់បិទភ្លើងខ្លាចក្រែងតែអ្នកនាងសម្រាប់រងលក់ទៅភ្លេចបិទភ្លើងខ្លាចខ្យល់មកអឺធ្វើឲ្យភ្លើងនឹងឆាបឆេះក្នុងវិមានរបស់អ្នកនាងបានជាខ្ញុំស្រែកហៅតែម្ដងណាអស់កុនខ្លាំងណាស់តែបងប្រួយបារម្ភអំពីខ្ញុំសក់មួយដងថ្មនេះខ្ញុំគេងលក់ហើយជាការពុតហើយអ្នកនាងអឺខ្ញុំរំខានអ្នកនាងច្រើនពេកហើយខ្ញុំសុំទោសផងទៅចុះតែខ្ញុំមានរឿងមួយសំខាន់ចង់ជម្រាបប្រាប់អ្នកនាងពេលណាខ្ញុំជម្រាបប្រាប់អ្នកនាងហើយខ្ញុំនឹងធ្វើដំណើរចេញអំពីបន្ទប់អ្នកនាងតែម្ដងណាចាំមិនអីទេបងខាឡុងពួកយើងពេលនេះរស់នៅក្រោមដំបូលផ្ទះតែមួយទោះបីជាបងមានរឿងអ្វីក៏ដោយបងត្រូវតែប្រាប់ខ្ញុំអាចជួយបងគ្រប់រឿងទាំងអស់បានណាបងណាពិតមែនទេអ្នកនាងពិតមែនទេពិតមែនក៏ប៉ុន្តែខ្ញុំខ្លាចក្រែងរអែងចិត្តខ្លាំងណាស់ខ្ញុំមករស់នៅក្នុងវិមានអ្នកនាងដោយសារតែលោកឪពុករបស់អ្នកនាងមានចិត្តព្រមព្រៀងធម៌ចំពោះរូបខ្ញុំអាលោកមិនស្អប់ខ្លួនខ្ញុំទេចាត់ទុកខ្ញុំប្រៀបដូចជាកូនរបស់លោកបាត់នេះមិនតែប៉ុណ្ណោះបាទជួលគ្រូដែលមានថ្វីដែរខ្លាំងពូកែបង្ហាត់បង្រៀនរបស់ខ្ញុំទៀតផងអឺខ្ញុំអរគុណខ្លាំងណាស់ចំពោះក្រុមគ្រួសាររបស់អ្នកនាងក៏ប៉ុន្តែថ្ងៃនេះខ្ញុំមានរឿងលាក់ទុកនៅក្នុងចិត្តជាយូរណាស់មកហើយខ្ញុំមិនដែលទំលីអង្គម័កអស់ទាំងនេះឲ្យអ្នកណាបានដឹងទេតែឥឡូវនេះខ្ញុំបានសម្រេចចិត្តហើយថានឹងជម្រាបរឿងរ៉ាវនៅក្នុងចិត្តរបស់ខ្ញុំឲ្យអ្នកនាងបានដឹងតែម្ដងអ្នកនាងចាបងឆាប់និយាយមកតើបងមានរឿងអ្វីដែលលាក់ក្នុងចិត្តយូរហើយខ្ញុំពិតជាចង់ដឹងដែរនឹងតាមការពិតអ្នកនាងត្រូវតែជួយខ្ញុំណាពិតជាជួយអឺខ្ញុំអឺមករស់នៅក្នុងវិមានអ្នកនាងយ៉ាងខែហើយខ្ញុំបានសម្ដែងឃើញស្ត្រីម្នាក់នាងរុងស្អាតខ្លាំងណាស់នាងអើយស្អាតណាស់អាយ៉ាបងកែឡុងតរោះនៅទីនេះມັນបានប៉ុន្មានផងចេះលួចស្រឡាញ់កូនកំមុំគេហើយអេត្រូវហើយខ្ញុំមិនអាចតាំងទប់អារម្មណ៍ខ្លួនឯងបានទេខ្ញុំដេកមិនលក់ខ្ញុំសង្ឃឹមថាមានតែអ្នកនាងមួយគាត់អាចជួយខ្ញុំបានអញ្ចឹងហើយបានជួយខ្ញុំសូមការអនុញ្ញាតអំពីអ្នកនាងចូលមកក្នុងបន្ទប់អ្នកនាងតែម្ដងអ្នកនាងជួយខ្ញុំបានទេអ្នកនាងប៉ិតមែនហើយក្នុងពេលនេះបងរកត្រូវមនុស្សហើយអារឿងចឹងណាស់ខ្ញុំពូកែខ្លាំងណាស់ឲ្យតែអ្នកណាគេសូមឲ្យខ្ញុំធ្វើមេអណ្ដើកឲ្យណាកូនណាក៏គេបានជួបគ្នាដែរបាទអ្នកនាងជាមេអណ្ដើកហ៎ប៉ិតមែនហើយបង
មមួយណាដែលនៅក្នុងស្រុកភូមិនេះនៅក្នុងវិមានរបស់ខ្ញុំក៏បានដែរហើយតាបងនិយាយថាស្រឡាញ់គឺខ្ញុំនឹងជួយបងអីអស់មិនចិត្តតែម្ដងអាជួយទៅជិះមេអណ្ដាក់ឲ្យខ្ញុំបើកាលណាជួយមកបានសម្រាប់ប្រយ័ត្នគេចាប់មេអណ្ដាក់ស្ងោស៊ីហាអេអត់ទេមិនធ្លាប់បរាជ័យម្ដងនោះទេអូអញ្ចឹងហ៎មិនលឹងនេះខ្ញុំជម្រាបប្រាប់អ្នកនាងហើយតាមការពុតស្រីម្នាក់ដែលខ្ញុំចង់បានទៅជិះកោអនាគតរបស់ខ្ញុំនោះបើកាលណានៅឆ្ងាយគឺឆ្ងាយដល់ជើងមេឃតែបើកាលណាចិត្តគឺចិត្តជើងមុងតែម្ដងនៅឆ្ងាយឆ្ងាយដូចជើងមេឃនៅចិត្តចិត្តជើងមុងនិយាយខ្ញុំអត់យល់ទេបងឯងជួយនិយាយច្បាស់ច្បាស់ជាងនេះបន្តិចបានទេបានន័យថាអ្នកនាងមិនយល់ទេហ៎ឥឡូវអ្នកនាងចង់មើលរូបថតរបស់គេទេចង់មើលអារូបថតស្រីម្នាក់នោះខ្ញុំបានយកទុកនៅក្នុងកាយព្រៃរបស់ខ្ញុំតែម្ដងពិតមែនទេពិតមែនបើអ្នកនាងចង់ឃើញច្បាស់ស្ត្រីម្នាក់ដែលខ្ញុំឆ្លាញ់នោះឥឡូវអ្នកនាងបើកព្រៃឲ្យធំធំហើយអ្នកនាងសម្លឹងមើលកាយព្រៃទាំងទ្វីរបស់ខ្ញុំច្បាស់ជាបានឃើញស្រីម្នាក់ដែលខ្ញុំឆ្លាញ់នៅក្នុងកាយព្រៃរបស់ខ្ញុំចាក់ជាមិនខានពិតមែនទេបងពិតមែនបើតែភ្នែកបងឯងបើកឲ្យធំធំតែមិនខ្ញុំមិនអត់ចង់ឃើញទេយកអញ្ចឹងឥឡូវនេះឥឡូវខ្ញុំបើកភ្នែកហើយហុចអ្នកនាងក៏បើកឲ្យធំធំដែរចឹងចឹងខ្ញុំបើកហើយអ្នកនាងមើលទៅណាច្បាស់ជាបានឃើញហើយខ្ញុំនឹងមើលខ្ញុំនឹងអុជទៀនអុជភ្លឺច្បាស់ហើយឥឡូវខ្ញុំបើកហើយខ្ញុំបើកភ្នែកហើយបើកភ្នែកហើយឃើញហើយឃើញហើយព្រៃនៅបងខ្ញុំបើកហើយខ្ញុំឃើញព្រៃព្រៃឃើញដែរនាងឃើញដែរបាក់ទេឃើញនៅអូជាទៀនរបស់ខ្វាក់ភ្នែកហ៎ឃើញដែរមិនមកឃើញហើយឃើញហើយឃើញរូបឃើញឃើញរូបស្រីម្នាក់នឹងហើយនៅឃើញហើយឃើញរូបរាងយ៉ាងម៉េចរោគនៅក្នុងកែផ្នែកនឹងមកតាំងដូចដូចដូចខ្ញុំមែនទេមិនមែនហើយច្រឡំនេះមែនច្រឡំទីអ្នកនេះមើលច្បាស់ម្ដងទៀតតើមើលអេពេលឲ្យពណ៌ខៀវខៀវនឹងឲ្យមកខ្ញុំតើម្ដងនឹងហើយខៀវខៀវមុខអ្នកនាងនឹងហើយអូពុតជាច្បាស់ខ្លាំងណាស់និយាយលាក់បាក់អីអឺតាមការពិតស្រីដែលខ្ញុំចង់បានទៅជីគូអនាគតរបស់ខ្ញុំគឺជាអ្នកនាងនេះឯងថាម៉េចខ្លាំងខ្ញុំតើមែនទេចាំតែញ៉ាំយូរហើយរំខាន់នឹងគេញ៉ាំទេMaybe.
ារម្ភខ្លួនឯងបានបានជាខ្ញុំទម្លាយអកបាំងអស់ទាំងនេះឲ្យអ្នកនាងបានដឹងតែម្ដងទៅអ្នកនាងដឹងទេថាខ្ញុំលួចឆ្លាញ់អ្នកនាងតាំងពីពេលណាមកអ្នកនាងដឹងទេគឺអត់ដឹងទេតែតែដឹងពេលនេះហើយអូអ្នកនាងឲ្យអ្នកនាងចាប់តាំងពីលោកឪពុករបស់អ្នកនាងនាំខ្ញុំចូលមករស់នៅក្នុងវិមានរបស់អ្នកនាងអ្នកនាងថ្ងៃនោះអ្នកនាងយកទឹកឲ្យខ្ញុំហូបពេលនោះហើយខ្ញុំក៏មានចិត្តប្រតិបត្តិចំពោះអ្នកនាងតែម្ដងទៅណាជាការពិតណាអូតាមការពិតគឺអញ្ចឹងទេអីអាឥឡូវនេះអ្នកនាងខ្ញុំពិតជាស្រឡាញ់អ្នកនាងមែនអាឥឡូវអ្នកនាងគិតយ៉ាងដូចម្ដេចចំពោះខ្ញុំទៅឬមួយក៏អ្នកនាងមានគូកំណាំចិត្តរួចទៅហើយអ្នកនាងអត់ទេខ្ញុំអត់តែមានគូកំណាំចិត្តអ្វីទេអញ្ចឹងនៅក្នុងពេលនេះបងចង់ឲ្យខ្ញុំនិយាយត្រង់ត្រង់តាមមែនទេជាការពិតណាស់អ្នកនាងខ្ញុំចង់ដឹងអំពីទឹកចិត្តរបស់នាងដ៏បរិសុទ្ធពិតប្រាកដមែនបើសិនណាជីអ្នកនាងស្រឡាញ់ប្រាប់តាស្រឡាញ់បើមិនស្រឡាញ់ក៏ប្រាប់ថាមិនស្រឡាញ់ទៅខ្ញុំមិនខឹងទេចាចាំខ្ញុំនិយាយប្រាប់បងឲ្យច្បាស់ណាតាមការពិតទៅខ្ញុំអត់បានស្អប់ខ្ពើបងនោះទេក៏ប៉ុន្តែបងក៏ដឹងដែរថានៅក្នុងពេលនេះបងចិត្តប្រឡងហើយបើកាលណាបងមានសេចក្តីស្នេហាបងរៀនអត់ចូលរៀនអត់ចេះនោះច្បាស់ជាមិនវិវោះធំហើយទេអត់អីទេអត់អីទេការប្រឡងការសិក្សាទុកមួយដុំសិនឥឡូវសំខាន់គឺបំពេញតាមបេះដូងខ្លាំងប្រមាថសិនណាឥឡូវគិតអញ្ចេះចោះបើបងស្រឡាញ់ខ្ញុំមែនបងត្រូវតែស្ដាប់តាមខ្ញុំណាអាស្ដាប់យ៉ាងម៉េចទៅបើបងស្រឡាញ់ខ្ញុំពិតមែនបងត្រូវតែបញ្ជាក់ឲ្យខ្ញុំឃើញថាបងពិតជាប្រឡងជាប់ខ្ញុំនឹងស្រឡាញ់បងភ្លាមហើយមិនថែមប៉ុណ្ណោះណាខ្ញុំក៏មានរង្វាន់ឲ្យបងចិត្តទីគាត់ចិត្តទៀតណាអាឥឡូវបងអត់ជឿទេបងអត់ជឿទេណាបងអត់ជឿទេបើកាលណាសុធាទេវីស្រឡាញ់បងពុតប្រកបមែនឥឡូវឲ្យបងថើបមកខ្សើតមកបងចង់ថើបខ្ញុំមែនថើបសិនថើបសិនមិនជឿបងអត់ជឿទេជាការពុតហើយគិតយ៉ាងម៉េចទៅអូបើបងចង់ថើបខ្ញុំក៏បានដែរក៏ប៉ុន្តែខ្ញុំតាំងពីកើតមកអត់ធ្លាប់មានអ្នកថើបទេខ្ញុំអៀនច្រើនអញ្ចឹងតើបងឯងបិទភ្នែកសិនបានទេឲ្យបិទភ្នែកសិនបិទមែនហើយងាប់ហើយបើបិទភ្នែកទៅថើបមិននឹងឃើញទៅហ៎អស់សិនជាខ្ញុំពូកែអៀនអញ្ចឹងនេះគឺជាលើកទី1របស់ខ្ញុំហើយអាអញ្ចឹងឲ្យបងបិទភ្នែកសិនទើបអូនឲ្យបងថើបហ៎បិទមែនហើយឥឡូវចាំបងទៅមើលខាងក្រោយសិនខ្លាចអ្នកណាមកឃើញយើងណាបងទៅមើលសិនតែអញ្ចឹងបងបងទៅមើលទ្វារមើលបង្អួចសិនខ្លាចអ្នកណាលោកមើលឃើញយើងអូយក្តៅមកក្តៅមកអស់ហើយខ្ញុំចាំមកហើយក្នុងបន្ទប់ហ្នឹងខ្ញុំឃើញតែម្នាក់ឯងទេអត់មានមនុស្សទេអត់មានមនុស្សទេមានតែយើងទាំងពីរនាក់ស្ងាត់ជ្រាបតែម្ដងបងបិទភ្នែកតាមបន្តិចចាំខ្ញុំរាប់1 2 3ចាំបងថើបណាបិទភ្នែករួចរាប់1 2 3សិនណាបិទមែនហើយមិនអីទេណាអូនណាបិទភ្នែកបិទភ្នែករាប់ប្រមាណក៏បានដែរឲ្យតែបានថើបរាប់តែ3ទេណាប្រាប់តែ3ទេហ្នឹងហើយតែខ្ញុំត្រៀមខ្លួនឥឡូវបងបិទភ្នែកហើយអញ្ចឹងបិទភ្នែកទេណាចាយកទៅកប់បាញ់សិនឥឡូវបងបិទភ្នែកហើយណែសុធាទេវីចាបងអាបងបិទភ្នែកហើយឥឡូវអូនឯងនៅណានេះខ្ញុំនៅចិត្តបងឯងហ្នឹងអូនឯងនៅចិត្តបងអូនណែចាឲ្យបងសុំកាត់ដៃអូនឯងបន្តិចបានទេអូនកាន់ទៅបងអូអូសាច់អីក៏តិចមកលោកអើយលោកអាសាច់តិចល្អោកមកហើយសុធាទេវីចាបងអាយបងអោបបន្តិចបានទេអូនអោបបន្តិចបានណាអោបទៅអោបបន្តិចទៅអោបបានទៀតណាអូ
នឯងចិត្តល្អខ្លាំងណាស់នេះឥឡូវកូនឯងរាប់ទៅរាប់ដល់3បងបើកភ្នែកបងខើបណាចាបងចាំខ្ញុំរាប់សិនណាបងណាណែសធាទេវីឲ្យបងបើកមាត់បានទេអូនបើកមាត់ណាហ្នឹងហើយបានអូនណាចាអឺបើកដល់ជ្រុះថ្មិញតែម្ដងអឺឥឡូវរាប់ទៅអូនរាប់ទៅខ្ញុំរាប់ឲ្យណាបងណាត្រៀមខ្លួនបងអោបឲ្យខ្លាំងណាចា1 2 2 1ស្មើបាត់3 2កន្លះអី2កន្លះទៀត3មិនកូនអុកសុធាទេវីមិនទៅមកអាយអំអើយអំអំម៉ាអំអើយយ៉ាងឲ្យបានជាធំស្រីអសនឹកខំតែយើងមកតាន់មកវិញថាកូនយើងកញ្ឆេងជួនឆាញ់ហើយស្មានតែក្លិនទឹកអប់ក្លិនស្រីអសណែត្រកដើមចាប់ផ្លឡាមកទៅកុំយកទៅខ្ញុំអីលោកអំអើយកុំយកទៅខ្ញុំអីតាមខ្ញុំប្រាប់តាចាហេតុបងមិនប្រាប់លោកអមវត្តខឹងនឹងខ្ញុំទេអមីអមមិនខឹងនឹងក្មួយទេក៏ប៉ុន្តែក្មួយចង់តែស្ដាប់អមបើចង់បានកូនស្រីរបស់អមនោះក្មួយចង់តែខំប្រឹងប្រឡងឲ្យជាប់ជាមេតបទី1អមនឹងលើកកូនស្រីអមឲ្យតែក្មួយថាម៉េចអមអមផ្ដល់ឱកាសឲ្យខ្ញុំបើកាលណាខ្ញុំប្រឡងជាប់អមនឹងលើកកូនស្រីឲ្យខ្ញុំតែម្ដងមិនទេអូយអរខ្លាំងពេកចាប់ផកបងឯងមើលអាគេអោបចឹងហើយណាបងឯងទុកអោបទៅអាគេអោបចឹងបងឯងពូណារត់ទាំងទឹកខ្លាក់ទៅលោកអើតែញ៉ាំមិនបានលងាតែមកនេះកូនលងាអីលោកអំនៅតែ3ថ្ងៃទៀតទេដល់ថ្ងៃប្រឡងផ្ដាច់ព្រាន់ទៅហើយគឺជាការពុនដាក់ក្មួយអើទោះបីជាយ៉ាងណាក៏ដោយខ្ញុំនឹងខំប្រឹងអស់ពីសមត្ថភាពណាសុធាទេវីចាប់បងឥឡូវបងឯងមានពាក្យអ្វីដើម្បីជួយលើកទឹកចិត្តបងទេនៅពេលដែលបងប្រឡងជាប់បងឯងណាគួរណាស់តែមានរបស់អ្វីដើម្បីជាប់ដៃឲ្យបងឬមួយក៏បងឯងមានស្អីក៏បានដែរឲ្យតែចេញពីទឹកចិត្តរបស់ឫសិតរបស់អូននោះអីប៉ិតជាមានណាបងឲ្យតែបងប្រឡងជាប់ខ្ញុំនឹងចងដៃវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃបំផុតរបស់គ្រួសារខ្ញុំដល់បងណាបងណាវត្ថុដែលមានបងមកតកូនបើសិនជាខ្ញុំចង់ជូនខ្សែកពេជ្រដែលពុកប្រកល់ឲ្យខ្ញុំតើឲ្យបងកែឡងតើពុកមិនថាអីទេឲ្យពុកមិនថាអ្វីទេឲ្យដើម្បីតែគេលើកទឹកចិត្តគេប្រឹងខំប្រឹងសឹកវត្ថុដ៏មានតម្លៃបានចាប់ជាមេតបទី1ណាបងអរគុណខ្លាំងណាស់បងកែឡងពេលណាដែលបងប្រឡងជាប់ខ្ញុំនឹងជូនវត្ថុអនុស្សាវរីយ៍ដល់បងគឺជាខ្សែកពេជ្រណាបងណាខ្សែកពេជ្រចាប៉ិនមែនហើយអើខ្សែកពេជ្រគឺមានតម្លៃគឺមានតម្លៃខ្លាំងណាស់គឺជាខ្សែកពេជ្រប្រចាំពុជវងវងតកោរបស់អូនមែនទេមិនមែនហើយខ្សែកពេជ្រនេះគឺជាខ្សែកដែលប្រចាំក្នុងគ្រួសាររបស់ខ្ញុំពុកខ្ញុំបានបកលឲ្យខ្ញុំពេលដែលបងប្រឡងជាប់ខ្ញុំនឹងបកលឲ្យបងភ្លាមតែម្ដងអាបងអរគុណខ្លាំងណាស់សុធាទេវីអូនព្រមទាំងលោកអ៊ំឥឡូវខ្ញុំលាលោកអ៊ំព្រមទាំងសុធាទេវីទៅសម្រាកសិនហើយខ្ញុំសន្យានៅតែ3ថ្ងៃទៀតទេខ្ញុំនឹងត្រៀមខ្លួនដើម្បីត្រៀមប្រឡងធ្វើជាមេតបឲ្យតែតលតែបានបើសិនណាជាខ្ញុំជាប់ពុតប្រកាសមែនអូម៉ៃកុំកលាស់ពាក្យសម្ដីឲ្យសោះណាកុំកលាស់ពាក្យសម្ដីទេអាណែសុធាទេវីចាបង
ឥឡូវបងលាវអូនឯងទៅណែទៅបន្ទប់របស់បងវិញហើយណាអូនណាហើយទៅសម្រាប់យកកម្លាំងទៅណាបងណាចាបែចាប់បងលៀតតាមមិនតិចអញ្ចឹងទៀតណោះយ៉ាងម៉េចកូនឯងយ៉ាងម៉េចបងឲ្យស្រាញ់មិញស្អាតក៏ស្អាតចំណាប់ក៏ចំណាប់រៀនពូកែក៏ពូកែនេះហើយដែរពុកខំពឹងយកមកបិទបាច់ថារសាអញ្ចឹងពុកអត់មានថាអីទេហេពុកពុកមិនថាអ្វីទេឲ្យតកូនបានក្តីសុខពុកក៏មានក្តីសុខដែរណាកូនក៏ប៉ះចេះស្រឡាញ់ពុកខ្លាំងណាស់ហើយចេះយល់ចិត្តកូនអញ្ចឹងពុកកាកាន់តែយកជ្រៅហើយ